យើងមានធនធានធម្មជាតិច្រើនបាទយើងមានព្រៃឈើយើងមានរ៉ែមាសយើងមានរ៉ែដែកយើងមានត្បូងក៏ប៉ុន្តែយើងហាក់បីដូចជាបណ្ដែលឮតតសោះថាតើនៅពេលដែលរដ្ឋដកហូតធនធានទាំងអស់នោះលុយឬក៏ចំណូលបានយកទៅស្ថាបនាកសាងផ្លូវសាលារៀនមន្ទីរពេទ្យសម្រាប់ប្រជាពលរដ្ឋអត់ពីព្រោះយើងឃើញតែសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ជាជំនួយជាកម្ចីរបស់ប្រទេសនេះរបស់មិត្តខាងនេះឬក៏អង្គការអន្តរជាតិមួយនេះបាទហើយម្យ៉ាងវិញទៀតបាទបញ្ហាបរិស្ថានបច្ចុប្បន្ននេះអ្វីដែលពិភពលោកកំពុងតែយកចិត្តទុកដាក់និងព្រួយបារម្ភខ្លាំងគឺតកតងទៅនឹងការប្រែប្រួលអាកាសធាតុបាទអញ្ចឹងនៅពេលដែលគេនិយាយអំពីការប្រែប្រួលអាកាសធាតុគឺយើងសំដៅដល់ការប្រែប្រួលរយៈពេលវែងបាទរបស់ភពផែនដីរបស់យើងហ្នឹងបាទដែលមានចាប់ពីចន្លោះ30ឆ្នាំទៅបាទយើងឃើញអឺបាទហើយការប្រែប្រួលអាកាសធាតុនឹងផងដែរបាទគេនិយាយអំពីផលនៃឧស្ម័នផ្ទះកញ្ចក់បាទពីព្រោះនៅក្នុងសតបរិយាកាសរបស់យើងនេះនៅពេលដែលប្រភេទគេហៅថាកាំរស្មីព្រះអាទិត្យគាត់ចាំងចូលមកផែនដីបាទព្រះអាទិត្យចាំងចូលមកផែនដីហ្នឹងកម្ដៅមួយផ្នែកទៅបានកាត់បន្ថយដោយសតបរិយាកាសហើយកម្ដៅមួយផ្នែកទៀតទៅបានស្រូបដោយប្រភេទឧស្ម័នដែលមានស្រាប់នៅក្នុងសតបរិយាកាសនឹងដូចគ្នាហើយមួយផ្នែកទៀតក៏ផ្លាតត្រឡប់ទៅវិញអញ្ចឹងសកម្មភាពរបស់មនុស្សយើងដូចជាការប្រើប្រាស់ឥន្ធនៈផូស៊ីលការកាប់បំផ្លាញព្រៃឈើបាទការបំពុលទឹកខ្យល់អីហ្នឹងវារួមចំណែកឲ្យមានការកើនឡើងនៅប្រភេទឧស្ម័នដូចជាយើងហៅកាបូនឌីអុកស៊ីតបាទ CO2 ហ្នឹងប្រភេទពួកមេតានប្រភេទពួក CFC បាទអញ្ចឹងនៅពេលដែលប្រភេទឧស្ម័នហ្នឹងវាកើនឡើងច្រើនអាលទ្ធភាពនៅក្នុងការស្រូបកម្ដៅវាកាន់តែខ្លាំងហើយធ្វើឲ្យភពផែនដីរបស់យើងកាន់តែក្ដៅអញ្ចឹងហើយបានជាពិភពលោកគេបដិញ្ញាចិត្តរក្សាកម្ដៅហ្នឹងគឺធ្វើយ៉ាងណាឲ្យស្ថិតនៅក្រោម2អង្សាសេជាមធ្យមភាគបាទហើយយ៉ាងណាក៏ដោយគឺមិនឲ្យលើសពី1.5អង្សាសេទេបាទហើយដើម្បីដោះស្រាយបញ្ហាទាំងអស់ហ្នឹងបានបាទគេបដិញ្ញាចិត្តតាមរយៈគេហៅកិច្ចព្រមព្រៀងមួយនៅទីក្រុងប៉ារីសគេហៅ Paris Agreement កាលពីឆ្នាំ2015នៅក្នុងសន្និសីទ COP លើកទី21បាទគឺធ្វើយ៉ាងណាដើម្បីស្ដារនិងដាំដុះព្រៃឈើឡើងវិញដោយសារព្រៃឈើយើងវាមានតួនាទីផលិតអុកស៊ីសែនផងវាស្រូប CO2 ផងបាទតាមរយៈការកាត់បន្ថយការប្រើប្រាស់ប្រភេទ fossil ឥន្ធនៈហើយយើងផ្លាស់ប្ដូរទៅជាការប្រើប្រាស់ធម្មពលស្អាតធម្មពលកកើតឡើងវិញតាមរយៈការផ្លាស់ប្ដូរពីយើងប្រើឡានសាំងទៅជាឡានសាំងឡានម៉ាស៊ុតទៅជាឡានអគ្គិសនីបាទហើយរឿងរ៉ាវទាំងអស់នេះបាទដើម្បីសម្រេចមជ្ឈតាឬក៏គោលនយោបាយនឹងបានវាទាមទារឲ្យយុវជនទាំងអស់គាត់ត្រូវតែសិក្សារៀនសូត្រគាត់ត្រូវតាមដានឃ្លាំមើលហើយធ្វើយ៉ាងណាហ្នឹងគឺគាត់ជំរុញឲ្យរដ្ឋាភិបាលអនុវត្តឲ្យបានខ្ជាប់ខ្ជួនឬក៏មានប្រសិទ្ធភាពនៅគោលនយោបាយដែលបានដាក់ចេញទាំងអស់ហ្នឹងហើយខ្ញុំគិតមួយផ្នែកទៀតបាទនៅក្នុងវិស័យរោងចក្រវិជ្ជាភ័ណ្ឌដូចកម្មករកម្មការនីអ្នកប្រកបសេដ្ឋកិច្ចក្រៅប្រព័ន្ធអ្នកគាត់រកស៊ីដឹកជញ្ជូនណាយើងឃើញបើសិនបើផែនដីយើងឡើងកម្ដៅសីតុណ្ហភាពយើងប្រែប្រួលក្ដៅជាងមុនអ្នកដែលគាត់ធ្វើការនៅក្នុង office យើងអាចមានម៉ាស៊ីនត្រជាក់ជំនួយបាទអញ្ចឹងយើងអាចថាយើងចេញពីផ្ទះពេលព្រឹកមិនសូវក្ដៅទេយើងមកដល់ office យើងអង្គុយមានម៉ាស៊ីនត្រជាក់ក៏ប៉ុន្តែអ្នកដែលគាត់ដឹកជញ្ជូនយើងសម័យមើលថាគាត់ធ្វើដំណើរដោយម៉ូតូក្រោមកម្ដៅថ្ងៃម៉ោង12ថ្ងៃត្រង់គាត់ដឹកជញ្ជូនម្ហូបទៅឲ្យអ្នកធ្វើការ office បាទហើយសីតុណ្ហភាពរបស់យើងបច្ចុប្បន្ននេះក្ដៅដូចជា30ប្រហែលអង្សាសេជាងអញ្ចឹងគាត់អាចប្រឈមទៅនឹងបញ្ហាសុខភាពអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធគាត់លក់ដូរជាកញ្ឆែងជាកូនតូបតូបនៅលើដងផ្លូវហ្នឹងគាត់អាចនឹងពិបាកក៏មិនដែរគាត់ត្រូវតែស៊ូទ្រាំដើម្បីជីវិតហើយយើងមើលបងប្អូនកម្មករកម្មការនីដែលគាត់រស់នៅបន្ទប់ជួលតូចចង្អៀតអ្នករស់នៅច្រើនហើយនៅពេលយប់ទោះបីជាអាកាសធាតុចុះត្រជាក់តិចមែនក៏បណ្ដែរអាអញ្ចាំងផ្ទះយើងដែលវារងកម្ដៅរយៈពេល10ម៉ោងជាងបាទអញ្ចឹងពេលយប់វាតែងតែបញ្ចេញកម្ដៅធ្វើឲ្យអ្នកដែលគាត់រស់នៅតាមបន្ទប់ជួលប្រហែលជាស្អុះស្អាប់ពិបាកសម្រានបាទពិបាកសម្រាប់សម្រាប់នៅពេលយប់ដូច្នេះហើយការប្រែប្រួលអាកាសធាតុវាជារឿងរបស់យើងទាំងអស់គ្នាវាបកកផលជះដល់ មនុស្សទាំងអស់គ្នាមិនថានៅក្នុងវិស័យណាឯងហើយម្ល៉េះហើយយើងត្រូវតែចូលរួមចំណែកដោះស្រាយបញ្ហានេះជាមួយគ្នាមិនថាយើងធ្វើការនៅក្នុងវិស័យមួយណាបាទសូមអរគុណច្រើន។